សិននិយាយពីផ្សារជុកមាសគឺគេតែងតែនឹកឃើញដល់មនញីមនឈ្មោះណាព្រោះថានៅម្ដុំផ្សារជុកមាសអ្វីដែលលក់ដាច់គឺមនញីមនឈ្មោះហើយ Twister ទៅនេះគឺថាពងញ៉ាំជាប្រភេទមីនុយថ្មីរបស់គាត់គឺជាប្រភេទមនទឹមក៏ដូចជាទាទឹមមកបងប្អូនហើយនៅទីនេះក៏លក់ដាច់ខ្លាំងដែរពាក់ព័ន្ធទៅនឹងទារបស់គាត់នឹងនិយាយទៅគឺថាដាច់សឹងតែគ្រប់មុខបើសិនជាពុកម៉ែបងប្អូនអត់ដឹងទេគឺមនញីមនឈ្មោះដែលនៅម្ដុំផ្សារជុកមាសហ្នឹងគាត់ចាប់ផ្ដើមបើកលក់ពីម៉ោង1រសៀលរហូតដល់ម៉ោង8យប់ណាគឺនៅជិតផ្សារជុកមាសផ្ទាល់តែម្ដងហើយនៅទីនេះគឺមានលក់មនទឹមទាទឹមបើនិយាយទៅអាហារទាំងអស់នេះណាតើតែមានកម្មវិធីមង្គលការអីបានគេមានលក់ប៉ុន្តែឥឡូវហ្នឹងមិនចាំបាច់វែងឆ្ងាយច្រើនតើតែមានកម្មវិធីមង្គលការទេគឺអាចមកទីនេះបាននិយាយទៅគាត់លក់ធូរមែនតើពុកម៉ែបងប្អូនគឺតម្លៃសមរម្យមួយកបាតែ30000រៀលទេហើយបើថាលក្ខណៈថាមួយជូរពុះគោនេះពុកម៉ែបងប្អូនជាប្រភេទមួយជូរគ្រឿងប៉ុន្តែគាត់ធ្វើមកគឺគ្រឿងដិតមែនតើគឺលក់ចាប់ពីមួយប្រអប់10000 15000ទៅតាមការហៅរបស់យើងអញ្ចឹងទៅហើយនៅទីនេះគឺមានលក់ច្រើនមែនតើឥឡូវ Twitter សង្កេតឃើញថាមានអាប់ដេតច្រើនប្រភេទមែនតើគួបផ្សំនឹងការវេចខ្ចប់របស់គាត់គឺប្រកបទៅដោយអនាម័យដែលធ្វើឲ្យភ្ញៀវជីកាត់ទៅគឺថាអត់រំលងទេតែងតែឈប់ទិញហើយមកប្រអប់ពីរប្រអប់ទាមួយក្បាលពីរក្បាលមន់មួយក្បាលពីរក្បាលទៅតាមនឹងទៅណាហើយសម្រាប់ Twister វិញគឺថាមួយកាន់ឆ្នាំរបស់គាត់ហើយព្រោះថាគាត់លក់តម្លៃសមរម្យហើយរសជាតិឆ្ងាញ់ទៀត Twister នៅពេលដែលបានញ៉ាំអាហារទាំងអស់នេះគឺមិនភ្លេចទេជាមួយនឹងតែទឹកឃ្មុំរបស់ Freshy ដែលសម្បូរទៅដោយវីតាមីនជាច្រើនជួយដល់សុខភាពណាគឺសម្បូរទៅដោយវីតាមីន C ដែលជួយឲ្យប្រព័ន្ធភាពស៊ាំរបស់យើងនឹងរឹងមាំក៏ដូចជាផឹកទៅសាឡាបំពង់កមែនតើណាអ្វីដែលសំខាន់នៅពេលដែលយើងញ៉ាំអាហារពុកម៉ែបងប្អូនមិនថាជាប្រភេទអាហារហឹរឬមួយក៏ប្រៃផ្អែមអីទេគឺដាក់ជាមួយ Freshy ទៅត្រូវគ្រប់ទម្រង់តែម្ដងណាហើយសម្រាប់ Twister វិញណាបានញ៉ាំបែបនេះទៅគឺថាដាក់មកកប់មាត់តែម្ដងព្រោះថាទោះបីញ៉ាំច្រើនប៉ុណ្ណាក៏មិនភ្លេចស្អកស្អាកក៏ដែរមាន Freshy មកដាក់ទៅស្រឡះចេះតែម្ដង